បន្ធាត់ជាយលោកមេបាកាត់សុងជ្រៀងបន្ធាត់ជាយលោកមេបាកាត់សុងមានតន្ត្រីត្រាំយ៉ាងយ៉ាងកាត់សុងបង្កងសេរីអណាថ្លៃអើយបង្កងអោសេរីកាត់ជូនកូនប្រុសបានជោគក៏មានជ័យកាត់ជូនកូនប្រុសបានជោគក៏មានជ័យកាត់ជូនកូនស្រីសូមបានសេចក្តីសុខអណាថ្លៃអើយសូមបានសេចក្តីសុខបាទឃើញឡើងពីខាងស្ដាំទៀតណាសុខចូលពីខាងស្ដាំចេញហើយស្វែងទៀតសូមលោកស្រីលោកអង្គគេសៃគាត់ប្រុសស្រីបាទចូលទៅតាមបាយខ្វៃសំទៀងលោកអ្នកអង្គសូមអើយបានសុខដល់កូនប្រុសស្រីអណាថ្លៃណាកូនប្រុសអង្គកូនស្រី
Yeah.